អញ្ញុកាន់តែរឿងធំហើយអ្នកនាងមេកាបច្ចិន្តាត្រូវតឡាការកោះឲ្យចូលបំភ្លឺលឺបណ្ដឹងជំទាវទាំងពីររូបសេចក្តីរាយការណ៍បឋមពីតឡាការបានដឹងថានារាសិលថ្ងៃទី 23 ខែមិថុនាឆ្នាំ 2020នេះលោកសឿឡងឌីប្រារិទ្ធអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅតារាចម្រៀងជើងចាស់ ដល់3ឈ្មោះអ្នកនាងមេងកពិចិន្តាដើម្បីឲ្យចូលបំភ្លឺនៅតឡាការរាជធានីភ្នំពេញលើបណ្ដឹងចំនួន2ដាច់ដោយឡែកពីគ្នារបស់ជំទាវហ៊ុនសេណាននិងជំទាវហងបូរីប្រភពដដែលបានដឹងថាដីកាកំណត់ពេលវេលាឲ្យតារាមេម៉ាយកូនពីរដែលជាតារាចម្រៀងជួមុខនៅកម្ពុជាអ្នកនាងមេងកពិចិន្តាចូលមកកាន់អាយកា សាលាដំបងរាជធានីភ្នំពេញថ្ងៃទី 9ខែវិច្ឆិកាឆ្នាំ 2020ខាងមុខនេះក្នុងនោះដែរតម្រូវឲ្យស្វាមីខ្លួននាំមកនៅឯកសារពាក់ព័ន្ធគ្រប់គ្រាន់បើមានដើម្បីដាក់ជូនតំណាងអាយកាសម្រាប់ការពារលើបណ្ដឹងរបស់លោកជំទាវតាំងពីដែលការបានកំណត់ឲ្យចុងចោតចូលខ្លួនវេលាម៉ោង 8ព្រឹកនៅថ្ងៃទី 9ខែកក្កដាដើម្បីសាកសួរលើបណ្ដឹងរបស់ជំទាវហ៊ុនសេណាន និងវេលាម៉ោង2រសៀលថ្ងៃដដែលចូលបំភ្លឺលើបណ្ដឹងជំទាវហងបូរីដូច្នេះតារាចម្រៀងមេកាបច្ចិន្តាត្រូវចូលតឡាការពេញមួយថ្ងៃនៅថ្ងៃទី 9ខែកក្កដានោះតាមដងសូមរំលឹកថាអ្នកនាងមេកាបច្ចិន្តាដែលជាតារាសិល្បៈពុះពេញដោយសមត្ថភាពទាំងចម្រៀងសម័យបុរាណនិងប្រពៃណីកំពុងពើប្រទះនៅពាក្យបណ្ដឹង ដោយស្ត្រីមានឋានៈជាជំទាវចំនួន3រូបពីបាត់បរហាគេជាសាធារណៈក្រោយពីតារាចម្រៀងអ្នកនាងមេងកពិចិន្តាបង្ហាញពីដើមចមនៃការលែងលះជាមួយនឹងប្តីដែលមានឋានៈខ្ពស់នោះតារាស្រីរូបនេះរួមរត់នឹងពាក្យបណ្ដឹងបីផ្សេងគ្នារួមមានទី1បណ្ដឹងលោកជំទាវរស់សុផាន់បច្ចុប្បន្នភរិយារបស់លោកមួងឃឹមប្តឹងមេងកពិចិន្តាពីបាត់បរហាគេ នឹងទៀមទាសំណងទឹកប្រាក់ប្រមាណ150រៀលខ្មែរនិងស្នើឲ្យអ្នកនាងមេកពិចិន្តាធ្វើការសុំទោសជាសាធារណៈដែលពាក្យបណ្ដឹងនេះដាក់ជូនដល់តុលាការរាជធានីភ្នំពេញនាថ្ងៃទី 28ខែឧសភាឆ្នាំ 2020 2បណ្ដឹងលោកជំទាវហងបូរីប្តឹងអ្នកនាងមេកពិចិន្តានិងគូកនពីបាត់បរហាគេជាសាធារណៈ ដាក់ចូលតឡាការថ្ងៃទី15ខែមិថុនាឆ្នាំ 2020 3បណ្ដឹងលោកជំទាវហ៊ុនសេណាតប្អូនស្រីបង្កើតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជាណាចក្រកម្ពុជាបដិងចោទតារារូបនេះពីបទបរិហាគេនិងញុះញង់ឲ្យមានការរើសអើងដាក់ចូលតឡាការថ្ងៃទី 16ខែមិថុនានិងបាន សំណងពរឲ្យតឡាការផ្ដន់ទោសតារាចម្រៀងមេកពិចិន្តានិងបព្វពួកទៅតាមច្បាប់និងសូមទាមទារសំណងជំងឺចិត្តតាមច្បាប់កំណត់បាទប្រិមត្តជាទីគោរពនិងជាទីមេត្រីបាទនេះគឺជារឿងរ៉ាវតាក់ទងទៅនឹងទីបំផុតតឡាការបានកោះហៅឲ្យអ្នកនាងមេកពិចិន្តាចូលបំភ្លឺលើបណ្ដឹងលោកជំទាវទាំងពីររូបនៅថ្ងៃទី 9ខែកក្កដាឆ្នាំ 2020ខាងមុកហើយយើងនឹងរង់ចាំមើលជាបន្តទៀតថាតើអ្នកនាងមេកពិចិន្តានឹងត្រូវតឡាការចោទប្រកាន់ពីបទបរិហា